បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. SC បាទយើងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនជាពិសេសមិត្តយូរវ័យបាទនៅតែគាត់កំពុងតែពេញវ័យបាទត្រឹម 13 14 ឆ្នាំឡើងទៅហើយគាត់តែងតែមានអាការៈគឺមុនឡើងមុខបាទឡើងលើផ្ទៃមុខរបស់គាត់ដោយសារតែមុនគឺជាមុនដែលពេញវ័យបាទហើយធម្មតាទេបើសិនជាពុកម៉ែបងប្អូនខ្លះគាត់បានប្រយ័ត្នប្រយែងក្នុងការថែរក្សាមុខមាត់បាទហើយគាត់ស្រឡាញ់សម្រស់ គាត់បានថែរក្សាទៅមិនសូវមានអាការៈកាត់មុនខ្លាំងនោះទេបាទហើយមានបងប្អូនខ្លះដែលសារតែគាត់នឿយហត់ក្នុងការងារផងត្រូវថ្ងៃធ្វើការដែលមិនសូវយកចិត្តទុកដាក់ទៅលើមុខមាត់របស់គាត់ទៅលើសម្រស់របស់គាត់បាទគាត់ក៏មានអាការៈគឺឡើងមុនក្តាំងពេញមុខតែម្ដង បាទហើយការឡើងពេញមុខក្តាំងបាទឡើងមុនពេញមុខក្តាំងនេះតែធ្វើឲ្យគាត់មានការខ្មាស់អៀនទៅនឹងមិត្តភ័ក្តិបាទទៅនឹងមហាជនមួយចំនួនដែលមើលបាត់មើលមកកាន់គាត់ថាគាត់នេះមានមុខអាក្រក់ឡើងមុនមិនចេះថែរក្សាមុខមាត់នេះអញ្ចឹងឪពុកម៉ែបងប្អូនឈប់បារម្ភទៀតបាទតែដូច្នេះយើងខ្ញុំសូមធ្វើការលើកយកបាទនៃវិធីសាស្ត្រ ក្នុងការព្យាបាលអស់រ៉ាប់រយដុល្លារក្នុងការវះកាត់ក្នុងការព្យាបាលអស់ច្រើននោះទេអញ្ចឹងយើងមានវិធីសាស្ត្រក្នុងការព្យាបាលមុខមុនរបស់យើងដោយយើងប្រើតែអបទិយកតុយកាពើនិងក្រូចឆ្មាហើយនឹងអំបិលបន្តិចបន្តួចតែប៉ុណ្ណោះបាទដូច្នេះដើម្បីចង់ដឹងថាតើធ្វើយ៉ាងម៉េចក្នុងការព្យាបាលមុខមុននេះសូមទស្សនានៃវីដេអូឃ្លីបនេះជាមួយខ្ញុំបាទជាបន្តដូចតទៅ បាទនេះគឺជាដំណឹងល្អសម្រាប់បងប្អូនដែលពិបាកបាទចិត្តក្នុងរឿងកើតមុនបាទវិធីធម្មជាតិជួយព្យាបាលមុខមុនមានប្រសិទ្ធភាពបាទនឹងជួយឲ្យស្បែកមុខអមត់រលោងអផងដែរបាទអញ្ចឹងយើងមកដឹងទាំងអស់គ្នាហើយនឹងជួយចែករំលែកដល់ឪពុកម៉ែបងប្អូននិងយុវជនបាទមិត្តមិត្តយុវវ័យមួយចំនួនដែលគាត់មិនដឹង បាទយើងយកប្រទាកន្ទុយក្រពើចិត្តឬក៏កោសយកសាច់ បាទចាហួយ វាខាងក្នុងយកមកលាយជាមួយនឹងក្រូចឆ្មាបន្តិចបាទធ្វើបរិមាណដែលអាចល្មមលាបមុខយើងសម្រាប់តែមួយដងបាទអញ្ចឹងយើងធ្វើម្ដងបាទសម្រាប់លាបម្ដងទេបាទក្នុងការធ្វើលាយបាទលាយលាបនេះបាទអញ្ចឹងបន្តទៀតបាទយើងលាបមុនចូលគេងទុកចោល 10 នាទីទៅ 15 នាទីនោះយើងនឹង រលោងស្អាតតឹងណែនបាទហើយសាកល្បងទាំងអស់គ្នាណាបាទហើយយើងក៏អាចលាបបាទលាបផលិតផលរបស់យើងពីលើនឹងកាន់តែល្អបាទដូច្नेវាជួយកាត់បន្ថយមានន័យថាយើងលាបបន្ទាកន្ទុយក្រពើហ្នឹងវាត្រជាក់មុខហើយនឹងវាកម្ចាត់មេរោគបាទវាកម្ចាត់មេរោគមុខមុនយើងហ្នឹង អញ្ចឹងយើងលាបវាទៅបើសិនជាពុកម៉ែបងប្អូនរាល់ថ្ងៃមានម្សៅមានអីផ្សេងដែលគេប៉ាកែដែរ ប៉ុន្តែប្រកាយមិនលឿនយើងមានថាមានន័យថាយើងលាបហើយវាមានអាការៈមួយរៀងក្តៅមុខអញ្ចឹងយើងអាចសាកល្បងបាទយកពទាកន្ទុយក្រពើលាយជាមួយក្រូចឆ្មាបន្តិចហើយយើងអាចយកទៅលាបវាប្រហែលជា 10 នាទី 15 នាទីហើយបាទហើយយើងលុបមុខចេញម្សា បាទលុបមុខចេញម្សាហើយយើងអាចយកផលិតផលរបស់យើងដែលយើងទិញមកដើម្បីមកលាបដើម្បីឲ្យវាសះស្បែកមុខហ្នឹងបាទវាឲ្យសះស្បែកមុខហើយបាត់ស្នាមខាងក្រៅហ្នឹងយើងអាចលាបវាពីលើទៅបាទហើយយើងចូលគេងទៅបាទនេះគឺជាវិធីសាស្ត្រដ៏ល្អមែនទែនសម្រាប់ដែលអ្នកកាត់មុខកាត់មុនខ្លាំងអញ្ចឹងហើយយើងលាបក្រោយឆ្មារាបបទាកន្ទុយក្រពើហ្នឹងដើម្បីវាកម្ចាត់មេរោគលើស្បែកមុខរបស់យើងហើយបាទវាជួយកម្ចាត់មុនឲ្យចេញឲ្យឆ្ងាយពីស្បែកមុខយើងធ្វើឲ្យស្បែកមុខយើងតឹងណែនបាទហើយយើងលាបម្សៅពីលើទៅដើម្បី ជួយឲ្យស្នាមរបស់យើងនឹងឆាប់បាន បាទអញ្ចឹងនេះគឺជាវិធីសាស្ត្រមួយដែលមិនចំណាយថវិកាច្រើននោះទេបាទគ្រាន់តែយើងទិញក្រូចឆ្មាមួយឬក៏ពីរឬក៏ទិញ4 10មកបាទលាបវាក្នុងមួយថ្ងៃយើងលាបវាលាបម្ដងមួយថ្ងៃលាបម្ដងលាបតែរយៈពេលកន្លះខែមួយអាទិត្យទៅកន្លះខែហ្នឹងយើងនឹងឃើញលទ្ធផលថាមុខរបស់យើងនឹងពិតជាក្រាបមុនបាទហើយលែងកើតថ្មីទៀតហើយបាទហើយវាក៏ជាម្ដងបន្តិចម្ដងបន្តិចរហូតដល់សស្អាតផងដែរ បាទអញ្ចឹងយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា